ជាប្រិមត្តរដ្ឋសេនិកជនដោយឡែកក្រមព្រឹក្សារដ្ឋនីយខេតបណ្ដោះបណ្ដាលការតំរងតឹសនិងការប្ដេមកងារទៅរដ្ឋបាលថ្នាក់ក្រមជាតិក្រមព្រឹក្សារដ្ឋនីយខេតនៅព្រឹកថ្ងៃទី22ខែវិច្ឆិកាឆ្នាំ2023បានរៀបចំវគ្គបណ្ដោះបណ្ដាលស្តីពីការតំរងតឹសដល់សមាជិកក្រមព្រឹក្សារដ្ឋនីយខេតនិងការប្ដេមកងារទៅរដ្ឋបាលថ្នាក់ក្រមជាតិដែលមានសមាជិកក្រមព្រឹក្សាចូលរួម94អ្នកមកពីខេត្តកំពង់ស្ពឺខេត្តកោះកុំ នងរដ្ឋនីក្របមធបតយភាពអាយុដមម៉ប់សរិនប្រធានក្រុមប្រឹក្សារដ្ឋនីព្រំពេញអាយុដមម៉ប់សរិនមានប្រសាសន៍ថាការតំរងតឹះដល់សមាជិកក្រុមប្រឹក្សារដ្ឋនីខេត្តនឹងការទៅមកងារទៅរដ្ឋបាលថ្នាក់ក្រមជាតិជាការងារសំខាន់និងចាំបាច់ស្របតាមយុត្តសាស្ត្របច្ចកោណរបស់រាជរដ្ឋាភិបាលអាណត្តិទី7វគ្គបណ្ដុះបណ្ដាលនេះនឹងប្រែក្លាយជាសមាគមជាមជ្ឈមណ្ឌលអភិវឌ្ឍសមត្ថភាពដល់សមាជិកក្រុមប្រឹក្សារដ្ឋនីខេត្ត នឹងជាស្ថាប័នផ្ដល់ជំនាញដំណ ্লাই វិជាជីវៈអកបកិរិយានឹងលើកកំពស់សមត្ថភាពដល់ក្រមព្រឹក្សាដើម្បីដឹកនាំនិងស្របសម្រួលក្នុងដែនរដ្ឋបាលរបស់ខ្លួនប្រកបដោយប្រសិទ្ធភាពនិងភាពស័ក្តិសិទ្ធិអគ្គនាយកមាប់សរិនបានបញ្ថែមថាការងារបច្ចុប្បន្នក្រមព្រឹក្សាអរិទ្ធនីប្រំពេញបានដាក់ចេញជាគោលការណ៍ក្នុងការរៀបចំបែងចែកធារកិច្ចជូនដល់សមាជិកសមាជិកាក្រមព្រឹក្សាអរិទ្ធនីប្រំពេញជា8ផ្នែកឲ្យទៅទូខុសត្រូវលើការងារប្រសិទ្ធិ តកតងនឹងសាខាជាមួយក្រមព្រឹក្សាខណ្ឌក្រមព្រឹក្សាសង្កាត់មន្ទីរអង្គភិបជំនាញជុំវិញរដ្ឋបាលរាជធានីភ្នំពេញទីចាត់ការអង្គភិបនានាចំណុះរដ្ឋបាលរាជធានីភ្នំពេញវិស័យឯកជនអង្គការសង្គមស៊ីវិលនិងប្រជាពលរដ្ឋនៅតាមសហគមន៍ក្នុងដែនសហគមន៍តទួខុសត្រូវឲ្យផានការទាំង5រួមមានទាំងគណៈចាក់ទាំងគណៈកម្មាធិការកតាបកិច្ចទាំង3និងការិយាល័យប្រជាពលរដ្ឋរបស់ក្រមព្រឹក្សា ត្រូវបានធ្វើរបាយការណ៍ជូនក្នុងកិច្ចប្រជុំសម្អាងក្រមព្រឹក្សាអធិរម្យយឹមសុខុមប្រធានក្រុមព្រឹក្សាខេត្តកំពង់ស្ពឺនិងជាអនុប្រធានអចិន្ត្រៃយ៍សមាគមជាតិក្រុមព្រឹក្សារាជធានីខេត្តមានប្រសាសន៍ថាវគ្គ vnd ម្ដាលដែលរៀបចំធ្វើឡើងនៅរាជធានីភ្នំពេញនេះជាវគ្គ vnd ម្ដាលលើកទី1នៅកម្រងទី1ដោយកំណត់យករាជធានីភ្នំពេញជាកន្លែងនៃការផ្ដាល់វគ្គ vnd ម្ដាលនឹងបានបង្ហាញអខូនកាន់តែច្បាស់អំពីកិច្ចខិតខំប្រឹងប្រែង នៅក្នុងការយកចិត្តទុកដាក់ក្នុងការជොរួមអັບចាក្នុងការជොរួមអនុវត្តទូនីតិភារកិច្ចដើម្បីសម្រេចឲ្យបាននៅផានការយុទ្ធសាស្ត្រ5ឆ្នាំដំណាក់កាលទី2ឆ្នាំ2019ឆ្នាំ2023បាទលោកលោកស្រីអ្នកកញ្ញាប្រិមិតទូរទស្សនិកជនចិត្តទីគ្រប់នៅក្នុងគណៈនេះពីកម្មវិធីសូមស្មរៈបន្តិចសិត